បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបងប្អូនទើបតែបានជ្រាបនៅប្រវត្តិសាស្ត្រខ្មែរស្ដីពីរជ្ជកាលព្រះបាទអេសាអ្នកវរ្ម័នដែលព្រះអង្គបានបង្កើតចលសក្ការាជនិងរៀបចំប្រក្តីទិនប្រើជាផ្លូវការក្នុងមហាអាណាចក្រខ្មែរក៏ជាប់ជាទំនៀមរាប់ថ្ងៃខែក្នុងសង្គមខ្មែររហូតដល់សប្តាហ៍នេះទន្ទឹមនឹងនេះនាទីប្រវត្តិសាស្ត្រខ្មែរសូមជម្រាបជូនជាបន្ថែមអំពីប្រវត្តិប្រក្តីទិនអន្តរជាតិនិងសិទ្ធិការផ្សេងៗក្នុងប្រក្តីទិនខ្មែរជូនជាសម្ដាប់ដូចតទៅនេះពីចុងសតវត្សរ៍ទី16មកសកលលោកព្រមព្រៀងគ្នាប្រើប្រក្តីទិនរួមមួយជាមួយគ្នាប្រក្តីទិននេះមានឈ្មោះថាប្រក្តីទិន Gregoire ឬ Calendrier Gregorian ដែលប៉ាប Gregoire ទី13ទើបបានរៀបចំឡើងនៅគ្រិស្តសករាជ1582នៅទីក្រុងរ៉ូមរួចក៏ដាក់ប្រើជាអន្តរជាតិរហូតមកផ្ទុយទៅវិញពីបុរាណកាលមុននោះមហាអាណាចក្រធំធំបានបង្កើតប្រក្តីទិនប្រើទៅតាមទំនៀមនៃអរិយធម៌រៀងៗខ្លួនក្នុងចំណោមនេះនៅទ្វីបអឺរ៉ុបនិងអាហ្វ្រិកមានប្រក្តីទិនរ៉ូម៉ាំងប្រក្តីទិនព្រះចៅជូលប្រក្តីទិន Grex ប្រក្តីទិន Babylon និងប្រក្តីទិន Egypt ក្រោយមកប្រក្តីទិនខ្លះក៏បែកចេញជាប្រក្តីទិនសាសនាផ្សេងៗមានប្រក្តីទិនសាសនាគ្រីស្ទប្រក្តីទិនសាសនាជ្វីកប្រក្តីទិនសាសនាកុបតនិងប្រក្តីទិនមួយបែបទៀតជារបស់សាសនាអ៊ីស្លាមដែលមានប្រភពចេញពីអរិយធម៌ហ៊ីជ្រើអេស៊ីនៅទ្វីបអាមេរិកមានប្រក្តីទិនម៉ាយ៉ារបស់អរិយធម៌ឥណ្ឌាក្រហមក្រោយមកប្រក្តីទិនម៉ាយ៉ាក៏បែកចេញជាប្រក្តីទិនអាស្តេកមួយបែបទៀតចំណែកនៅទ្វីបអាស៊ីមានប្រក្តីទិន3អរិយធម៌គឺប្រក្តីទិនចិនប្រក្តីទិនហិណ្ឌូនិងប្រក្តីទិនខ្មែរក្រោយមកប្រក្តីទិនហិណ្ឌូក៏បែកចេញជាប្រក្តីទិនតមិលនៅសិរីលង្កានិងប្រក្តីទិនខ្មែរក៏បែកចេញជាប្រក្តីទិនលាវលើកាឡង់ទ្រីយេឡាអូឆាងសាប៉ងទៅអូកាឡង់ទ្រីយេកម្ពុជាមានន័យថាប្រក្តីទិនលាវគឺជាសម្ព័ន្ធញាតនៃប្រក្តីទិនខ្មែរជាចុងក្រោយមានប្រក្តីទិនទំនើបពីរទៀតដែលទើបនឹងតាំងឡើងនៅសម័យវិទ្យាសាស្ត្រគឺប្រក្តីទិន Républicain របស់បារាំងគ្រិស្តសករាជ1793និងប្រក្តីទិនរបស់ប៉ាប Gregoire ទី13គ្រិស្តសករាជ1582ដែលដាក់ប្រើជាអន្តរជាតិរហូតដល់សប្តាហ៍នេះសរុបមកមានចំនួន18ប្រក្តីទិនដែលមានវត្តមាននៅក្នុងប្រវត្តិសាស្ត្រប្រក្តីទិនអន្តរជាតិមានប្រវត្តិចេញមកពីប្រភពប្រក្តីទិនរ៉ូម៉ាំងដើមឡើយប្រក្តីទិនរ៉ូម៉ាំងរាប់ថ្ងៃខែតាមកំណត់អត្រាឆ្នាំរបស់រ៉ូមីលីសមួយឆ្នាំមានត្រឹមតែ304ថ្ងៃចែកជា10ខែខែ31ថ្ងៃមាន4ដងរួមនឹងខែ30ថ្ងៃមាន6ដងលុះដល់រជ្ជកាលតាកាំងពីសតវត្សទី7រៀងមកដល់សតវត្សទី6មុនគ្រិស្តសករាជក្នុងរាជព្រះចៅនីម៉ាពំពីលីសរ៉ូម៉ាំងបានកែប្រែរាប់គោចរចន្ទគតិវិញមួយឆ្នាំមាន355ថ្ងៃចែកជា12ខែដោយយកបណ្ឌលអាម៉ាបេសៀនូវែលលូនជាទីតាំងនៃដើមខែខែមីនាដែលបារាំងហៅថាម៉ាសអង់គ្លេសហៅថាម៉ាច់ជាខែទី1នៃឆ្នាំដាច់ឆ្នាំនៅចុងខែកុម្ភៈខែ31ថ្ងៃមាន4ដងខែ29ថ្ងៃមាន7ដង
រួមនឹងខែកុម្ភៈចុងឆ្នាំមានត្រឹមតែ28ថ្ងៃក៏ដាច់ឆ្នាំទៅបានជាពីបុរាណកាលរ៉ូម៉ាំងរាប់ខែមីនាជាខែទី1ព្រោះគេកំណត់ដាក់បុណ្យប៉ាក Easter Day ជាបុណ្យទី1នៃឆ្នាំឈ្មោះខែទាំង12របស់រ៉ូម៉ាំងនោះគឺ Marcus Aprilis Maius Junius Quintilis Sextilis September October November DecemberJanuarius និង Februarius ក្នុងនេះយើងរកឃើញជាបន្តទៅទៀតថាខែទី5ទី6ទី7ទី8ទី9និងទី10មានឈ្មោះចេញពីពាក្យថាកាំងទី5 60 6 Setto 7 Octo 8 Novo 9និង Deci 10ឈ្មោះក្រៅពីនេះគឺជានាមរបស់អាទិទេពនៅក្នុងទេវកថារ៉ូម៉ាំងលុះដល់រ៉ូមសករាជ716ក្នុងរាជព្រះចៅយូលសេសាឈ្មោះខែទី5កាំងទីលីសក៏ប្ដូរជាឈ្មោះថាយូលីយុសទៅវិញកាលនោះរ៉ូមសករាជ708ប្រមាណជា46ឆ្នាំមុនគ្រិស្តសករាជព្រះចៅយូលសេសាអធិរាជក្រុងរ៉ូមព្រមព្រៀងតាមគតិបណ្ឌិតរបស់ហោរាអាឡិចសាន់ឌ្រីរៀបចំសិទ្ធិការកែប្រែប្រក្តីទិនរ៉ូម៉ាំងតាមគោលជោសុរិយគតិវិញដោយបង្កើនចំនួនថ្ងៃឲ្យមានដល់365ថ្ងៃ25ក្នុងមួយឆ្នាំដើម្បីដេញចំនួនថ្ងៃក្នុងប្រក្តីទិនចាស់ឲ្យរហ័សឡើងស្មើនឹងគោលជោសុរិយគតិកាលពីមុនរាជព្រះចៅនោះគេបានបង្កើតអធិគមាសរួចខ្លះមកហើយគឺ2ឆ្នាំម្ដងគេបន្ថែម22ថ្ងៃឬ23ថ្ងៃបន្តពីខែកុម្ភៈដោយរាប់ចេញពី23ឬ24កុម្ភៈទៅគេធ្វើដូច្នេះដើម្បីឲ្យមួយឆ្នាំមានដល់366ថ្ងៃសុរិយគតិលុះដល់រាជបច្ចៅយូលអង្គនេះអាឡិចសាន់ឌ្រីប្រែឲ្យលើកអធិកសុរិទិន4ឆ្នាំម្ដងវិញដោយបន្ថែមមួយថ្ងៃនៅចុងខែកុម្ភៈឲ្យខែកុម្ភៈមានដល់29ថ្ងៃ3ដងក្នុង4ឆ្នាំចំណែកអធិគមាសស្ដាច់ឲ្យលើកខែកុម្ភៈ28ថ្ងៃ2ដងបន្ថែមទៀតជាមធ្យមក្នុងមួយឆ្នាំមាន365ថ្ងៃធៀប25ហៅថាឆ្នាំយូលីយ៉ែនដើម្បីឲ្យប្រក្តីទិនទាំងពីរមានលំនឹងស្មើគ្នានៅរ៉ូមសករាជ708នោះព្រះចៅយូលសេសាបានបន្ថែម2ខែ33ថ្ងៃនិង34ថ្ងៃនៅត្រង់ចន្លោះខែ November និង December ហៅថាខែ Macedonius រីឯឈ្មោះខែទី5កាំងទីនេះក៏ប្រសិទ្ធនាមសារជាថ្មីថាខែយូលីយុសគឺជានាមរបស់ព្រះអង្គដែលបានប្រសូតនៅក្នុងខែនោះយ៉ាងនេះហើយទើបបានជារ៉ូមសករាជ708នោះប្រក្តីទិនរ៉ូម៉ាំងមានចំនួនថ្ងៃរហូតដល់455ថ្ងៃហៅថាឆ្នាំគុងហ្វុយស៊ីយ៉ុងពីនោះមកអាយន្តកាលនីតិខរដូវអេគីណុកសឌឹបកាំងតុងក៏លូតចេញពី25មីនារៀងរហូតដល់ថ្ងៃ1មករាចំណែកដើមខែទាំង12ក៏រំកិលរំដើមទីគ្នាជាច្រើនដំណាក់បណ្ដាលឲ្យមានការដោះស្រាយជាច្រើនឆ្នាំក្នុងអនាគតបន្តិចក្រោយមកព្រះចៅយូលសេសាក៏ត្រូវគេលួចធ្វើឃាតដល់ទីវង្គត់ទៅរាជាណាចក្ររ៉ូម៉ាំងរង្គោះរង្គើជាច្រើនឆ្នាំអធិគមាស4ឆ្នាំម្ដងត្រូវកែមកជា3ឆ្នាំម្ដងវិញអធិកសុរិទិន36ឆ្នាំធ្លាប់លើក9ដង
ត្រូវដំឡើងរហូតដល់12ដងលុះដល់ឆ្នាំទី8មុនគ្រិស្តសករាជនៅរាជព្រះចៅអូគីស្ទសេសាព្រះអង្គក៏ដោះសិទ្ធិការនេះជាបន្តអធិកៈសូរទិនត្រូវផ្អាកចោល2ដងលើកទៅប្រកដីទិនព្រះចៅយូលចាប់ដើមមានលំនឹងឡើងវិញនៅឆ្នាំទី5មុនគ្រិស្តសករាជរីឯឈ្មោះខែទី6សិចស្ទីលីក៏ប្រសិទ្ធនាមសារជាថ្មីថាខែអូគីស្ទគឺជានាមរបស់ព្រះអង្គនៅក្នុងរាជនោះរហូតដល់50ឆ្នាំបន្តមកទៀតទើបសម្រេចបានជាប្រកដីទិនជាផ្លូវការប្រសិទ្ធនាមថាប្រកដីទិនព្រះចៅយូលលើកាឡង់រីយេយូលីយ៉ាអតិកៈសូរទិនត្រូវលើក4ឆ្នាំម្ដងឲ្យខែកុម្ភៈចុងឆ្នាំមានដល់29ថ្ងៃដោយសម្រេចយកតែឆ្នាំណាដែលមានលេខសក្ការៈចែកនឹង4ដាច់ទើបដាក់ជាឆ្នាំសុទិន1ឆ្នាំមានដល់366ថ្ងៃដោយមានលេខ6 2ដងទើបបានជាឆ្នាំសុទិននោះមានឈ្មោះថា B60 បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គប្រវត្តិសាស្ត្រស្ដីអំពីប្រកដីទិនតែត្រឹមនេះសិនសន្យាថានឹងជម្រាបជូនជាបន្តទៅទៀតនៅថ្ងៃក្រោយសូមអរគុណពីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង។